ហើយមានពណ៌ទៅក្នុងការចេញពីសៃតង់លលីហើយមានអាទីតម្រូវបរិមាណពន្លឺដែលចាំងចូលនេះជាពណ៌ជាពណ៌គឺស្ថិតក្នុងស្តុកកូរ៉េអេតជាពណ៌គឺស្ថិតក្នុងស្តុកកូរ៉េអេតដែលដល់ពណ៌ដល់ស្រុកនេះដូចជាពណ៌ឆ្នាំប្រភេទពណ៌ឆ្នាំប្រភេទបៃតងឬខៀវជាដើមនៅចំផ្នែកកណ្ដាលនៅចំផ្នែកកណ្ដាលនៃរដ្ឋត្រីគឺមានរដ្ឋធម៌មួយដែលហៅថាដំណនៅចំផ្នែកកណ្ដាលនៃរដ្ឋត្រីនេះគឺមានរដ្ឋធម៌មួយដែលហៅថារដ្ឋត្រីរដ្ឋត្រីគឺអាចអាចអនុញ្ញាតឲ្យពន្លឺចូលបានរដ្ឋត្រីជាសាច់ដុំដែលធ្វើឲ្យរដ្ឋត្រីអាចរេកធំឬលូតតបានទៅពេលពន្លឺសន្ទន់រដ្ឋត្រីរដ្ឋត្រីរេកធំដែលតែនៅពេលពន្លឺសន្ទន់ទៅរដ្ឋត្រីរេកធំដែលអាចឲ្យពន្លឺចូលបានច្រើនតែនៅពេលដែលពន្លឺខ្លាំងគឺរដ្ឋត្រីរួមតូចដែលធ្វើឲ្យពន្លឺអាចចាំងចូលបានតិចតួចទៀតតោះតោះហើយណែថ្ងៃនឹងយើងដាក់ឲ្យច្រើនតិចកាត់ហើយកាត់ហើយអូខេយើងបានរៀនចប់ស្ទប់ភ្នែកយើងបានចប់ហើយក្របភ្នែកមាន3ហ្នឹងចំពោះភ្នែកធ្វើម៉េចឲ្យចេះ3ហ្នឹងផ្លេរតិចរ៉ាកូរ៉េតនិងរ៉េទីនរ៉េទីនមានបន្តិចរ៉េទីនមានបន្តិចទេអញ្ចឹងភ្នែកមានតែប៉ុណ្្នឹងអញ្ចឹងភ្នែកអ្វីដែលសំខាន់គឺត្រូវចេះ3ហ្នឹងចាំណាចេះគ្រប់ភ្នែកចេះគ្រប់ភ្នែកគឺចេះឲ្យភ្នែកសួរឲ្យណាក៏ចេះដែរអត់ទៅចាំអាមេរៀនឲ្យគ្រូធ្វើឲ្យហ្នឹងមានឡៃណាដែលចេញផុតពីកណ្ដាប់ដៃរបស់យើងហ៎អញ្ចឹងយើងដល់ស្ទប់រ៉េទីនបាទអញ្ចឹងយើងបានសិក្សាទៅលើ3ស្ទប់ហើយ2ស្ទប់ហើយទី1មានក្របភ្នែកណាបាទក្របភ្នែកក្របភ្នែកហ្នឹងគឺមានក្លេរ៉ូទិចបាទក្លេរ៉ូទិចហើយកូរ៉ូអេត
ហើយទៀតបាក់រេទីនសំខាន់ផ្នែកត្រូវចេះទាំង3ហ្នឹងអីអត់ចេះអត់ទេអត់តែចូលផ្នែកគឺយើងនឹកឃើញ3ហ្នឹងផ្លេរេទីនស្របក្រៅក្រៅរឿងសស្វិតអីចឹងទៅមានភាពកោងកោងមានកោណេកោណេមានលក្ខណៈកោងកោងមានតួនាទីធ្វើអីគេពុតកម្មរស្មីពលឺដែលចាំងចូលផ្នែករួមជួបគ្នាលើស្តប់រេទីនចាប់ឋានកូរ៉ូអ៊ីតមានអីគេចាំតើកូរ៉ូអ៊ីតគឺជាកន្លែងដែលមានសរសៃឈាមនឹងសារធាតុអីគេពោថ្នោតចាស់ហើយធាតុសំខាន់របស់វាគឺមានអង់ស៊ីយេអង់ស៊ីយេគឺជាសាច់ដុំរលីងដែលនៅជុំវិញភ្នែកបន្តមកមានប្រសៃភ្នែកប្រសៃភ្នែកស្ថិតនៅខាងមុខនៃភ្នែកត្រូវអត់បាទដែលមានជាតិពណ៌របស់ប្រសៃភ្នែកសម្រាប់ធ្វើឲ្យភ្នែកមានពណ៌អីបាទថ្នោតប្រផេះខៀវបៃតងបាទហើយវាមានតួនាទីដំណើរបរិមាណពន្លឺដែលចាំងចូលភ្នែកទៅទៀតហើយនៅចំកណ្ដាលនៃរុនប្រស័យភ្នែកមានរុនចំហមួយគេឲ្យឈ្មោះថារុនប្រស័យកើតចេញពីសាច់ដុំរលីងដែលអាចដែលធ្វើឲ្យរុនប្រស័យភ្នែករួមធំរួមតូចរួមធំនៅពេលណាពេលដែលពន្លឺស្រទន់គឺប្រស័យភ្នែករួមរីកធំយល់ទេរីកធំអញ្ចឹងធ្វើឲ្យពលឺចូលបានឬក៏រូបភាពចូលបានមើលបានច្រើនពេលពលឺខ្លាំងរួមផ្សេងរួមតូចយ៉ាណោះបន្តមកអំពីស្តប់រេទីនអញ្ចឹងស្តប់រេទីនគ្រូបាននិយាយថាគឺជាកន្លែងទទួលពលឺកន្លែងដែលវាទទួលពលឺគឺអានេះអន្តចាំគ្រូដាក់ខ្លីឲ្យប៉ុណ្ណេះអាចបកស្រាយទៅពេលយើងចូលរៀនវិញគ្រូបកស្រាយវិញទៅនឹងប៉ុន្តែអ្វីដែលសំខាន់គុណចាំគោលដៅរបស់វាអតាកោសិកាកោនគឺបង្កើតកំហើញសខ្មៅអាសខ្មៅនោះវាមានពណ៌គាត់ណាជាកំហើញសខ្មៅធម្មជាតិពីដើមឡើយកាលវាពណ៌វាពណ៌ប៉ុន្តែគាត់ថាវាមានលក្ខណៈពណ៌ខៀវបៃតងក្រហមយល់ទេអញ្ចឹងសខ្មៅគេហៅសខ្មៅអត់ណាឃើញទូទូសខ្មៅគាត់ចឹងទទួលសខ្មៅកាលសម័យគូនទុយទូចគឺចេញកោសិកាដំបងមានកោសិកាកោនចូលរួមឯងគឺចេញមកពោខ្មៅទូអូនឯងតែងខ្លួនឆាតឆាយយ៉ាងណាក៏ដោយអំពោទេវីស្រស់ស្អាតយ៉ាងណាក៏ដោយក៏ចេញតែខ្មៅសហ្នឹងពលល្អមើលណាល្អមើលមែនទែនកាលនៅឆ្នាំគូទុយទូចគឺគេចេញឯគេហៅ National National TV ទទួលអាម៉ូត National TV ហ្នឹងហើយមានតែតូតូកោឯងអូខេហើយតូតូកោហ្នឹងតម៉ង11បាត់បើក11 10 11ឬ12បាទហើយមុនដល់បើហ្នឹងអាវាចេញឆឆហ្នឹងក៏អង្គុយមើលដែរឆបន្ទាប់ទៅឆវាចេញអាផ្ទាំងក៏អីគេបៃតងក្រហមបៃតងក្រហមហ្នឹងដែរឃើញទេអាបៃតងក្រហមហ្នឹងមិនឃើញហ៎អូយបើយអើហើយមើលដាច់ភ្លើងផឹកអស់អង្គុយហើយបានដល់ម៉ោង12អញ្ចឹងគេចាប់ដានដាក់ព័ត៌មានណាសូមជូនព័ត៌មានអឺអត់ជិះៗៗៗហ្នឹងកៅជាងកាលសម័យហ្នឹងស្ដាប់តែសម្ដេចទេសម្ដេចនិយាយតែក្នុងទូទៅកស្ដាប់សម្លេងគាត់ប្រហូចប្រហូចប៉ុណ្ណឹងគាត់និយាយពីស្អីជាងទៅទូចដឹងតែមើលឃើញអូសម្ដេចឪប៉ុនពីមុនគាត់មានឈ្មោះសម្ដេចឪឯងអើមិនមែនសម្ដេចឪសូរីមែនទេសម្ដេចហ៊ុនសែនពីមុនគាត់ឈ្មោះគេហៅឈ្មោះអីគេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគេហៅចឹងដូចជាសមមិត្តហ៊ុនសែនហ្នឹងឯងភ្លេចឯងអើមើលដល់ហ្នឹងគាត់និយាយនឹងប្រយោគគាត់និយាយប្រយោគមែនតើសម្លេងគាត់ពីមុនណាប្រយោគឲ្យគាត់នៅក្មេងដែលឃើញសម្ដេចហ៊ុនសែនគាត់នៅក្មេងអ
ម៉េងស្គមក៏ប្រឹងស្គមឲ្យខ្ពស់អញ្ចឹងហើយឥឡូវគាត់ធាត់ហើយហើយបន្ទាប់មកចាប់ដើមគឺប្រហែលជាកន្លះម៉ោងឬក៏ម៉ោងគឺចាប់ដើមដាក់រឿងរឿងចូលព្រៃដំរីដេញអូល្អមើលមែនតើតួមែនលោកដារ៉ូបាទលោករិនដារ៉ូអូអំពូទេវីអឺនាយក្រមនាយចាប់ជៀនអូល្អមែនតើល្អមែនតើចូលព្រៃដំរីដេញមានណារឿងហ្នឹងគឺនាំនេះអ្នកមានអ្នកមានអំពីគេទៅលេងព្រៃហើយលេងលេងហ្នឹងដំរីដេញដំរីវាចុះព្រេងហើយហើយអត់តែរឿងបើអត់មាននាយក្រមអត់មានទីបរិនដារ៉ូអត់មើលហ្មងនាយចាប់ជៀនហើយមិនមានពោទេវីទៀតរត់ទៅលោទៀតទេពនឹងរយពោទេវីក៏និយាយក៏លេងត្រូវនេះមែនតើហើយគឺជាទួដែល3និយាយរំអាយាចំវិញណាទួលើស្មើគាត់ពីនឹងលេងសំមែនតើហ្មងសំមែនតើហ្មងហើយអត់មែនទៅសំហ្មងបើនិយាយចំវិញបើលក់កសែតវិញខំដីហ្មងណាបើចាក់រងកុនវិញរងកុនហ្នឹងគឺខំដីហ្មងមនុស្សទៅមើលឡើងព្រាតព្រាតហ្មងរងកុនមុននឹងចេញតាមទទួចាក់រងកុនសិនអីលោកគ្រូមានតែរឿងកុនហ្នឹងមិនចាំមើលទេចាំហោហើយទទួមកភូមិមានតែមួយទេតែទៅស្រែងអឺហើយយកលុយទៀតហើយដេញចោលទៅអាហើយតើលោកគ្រូក្មេងៗហើយគាត់ឆ្លាញ់គាត់ជិះយកទៅហើយអាគេពីមុនអាផ្ទះអញ្ចឹងគាត់អញ្ចឹងស្រុកអស់ហើយអញ្ចឹងស្រុកហ្នឹងគឺខ្ទេចអស់ហើយខ្វេះចេះមួយមើលអាយដល់ពេលមើលដល់ម៉ោង5បាត់ទៀតណាបាទម៉ោង5គឺបាត់ហើយលេងហើយ5ល្ងាចហ្នឹងចាប់ពីម៉ោង2ដល់ម៉ោង5បាត់ហើយលេងតែប៉ុណ្ណឹងហើយអីរហូតចាប់ដើមចាប់ពីម៉ោង5តើពួកគ្រូធ្វើអីគេម៉ោង5លេងបាត់ពួនអត់មានធ្វើអីលេងបាត់ពួនតាមព្រៃតាមព្រៃជេចអឺអត់បាត់ពួនអាពួននោះពួកໃສៗខូចខូចអញខំចាប់អើយមិនកើតឲ្យមួយដេញចាប់យើងយើងខំពួនតាមជេចណាមានណាវាទៅរត់មើលទៅស្ដាប់រយោបាត់អត់មានមើលទៅទូទេស្ដាប់រយោមិនទៅទូទេបយុបស្ដាប់រយោបាត់វិសុណាដាក់ស្ដាប់បាត់វិសុអូយាយឮតែព្រំម៉ាញឯងអាព្រំពេលលោកតាព្រំម៉ាញឯងគេយយយហ្នឹងទៅអើយក្លបជាបឯងជាពួកម៉ាក់មួយពួកម៉ាក់គ្រូណាចេះតែជុំមកវាໃສໆអស់ហ្នឹងវាអត់មកអត់មកចាប់អីចឹងវិញតាមពិតវាទៅតែបាត់ឯណាឯងអង្គុយនៅតាមជ័យហ្នឹងហើយពីមុនមួតខាំងគ្រូឆ្ងល់មែនទេណោះមួតខាំងមុននឹងមួអត់មុនទៅណាអត់ហើយមានខនជៀមខនអីថនអូសម័យមុនមកខនជៀមងាប់អស់ហើយគ្រូដេញឡើងតាមព្រៃហ្នឹងតាមជ័យហ្នឹងជើងកាមិនចាប់អញវិញអើនៅហ្នឹងហើយយើងខំពួនណាហើយខំស្អែកវើអញនៅណាអញនៅណាប៉ាលឺវាងវាទៅតែបាត់តែខូចខូចម៉ែអែនជីក្រុមអែនជីហ្នឹងនិយាយដើមតិចទៅអត់មានសុបាយកូនហើយបន្តមកមានវិសុហើយវិសុនឹងមានក្បួនស្ដាប់ទៀតមកភូមិមាន11ឬ2អស់ហើយ1 2អស់ហើយហើយមានតែសរសេរទៀតទៅអង្គុយស្ដាប់ហើយអ្នកខ្លះបានមានលុយឲ្យគាត់នៅឡើងលើផ្ទះខាងទៅអ្នកខ្លះអង្គុយនៅក្រោមចឹងផ្ទះមូហងអីហងភិចហ្នឹងហើយអើមិនមានមុខពេលយើងក្មេងអត់ខំក្មេងចាស់ចាស់ខំអត់ដឹងមិនដឹងថាប្រខំឬក៏យកឈឺមិនដឹងណាអើវាមានមូហែប៉ុន្តែគាត់វាយូរមកឃើញមូហែពេលយើងកំពុងរត់លេងហ្នឹងហ៎ឡើយរឿងអត់នៅក្មេងមែនអត់ដែររត់លេងមូខាំអត់អត់ហ្នឹងប៉ុន្តែមូខាំជឿអត់ជឿអត់ចឹងអត់តាអាហ្នឹងរឿងការសម័យនៅក្មេងសប្បាយណា
ហើយអត់ចេះខ្លាចខ្មោចមិនប៉ុន្តែគេប្លាយរត់អត់ខ្លាចខ្មោចគេប្លាយរត់អូឲ្យខ្មោចឲ្យទៅតែហ្នឹងខ្មោចទៅខ្មោចច្រើនណាស់ខ្មោចហើយនឹងមុខមិនប៉ុន្តែលឺតាមគ្នាខ្លាចគ្នារត់ប្រយ័ត្នអត់តាមគេតាចឹងស្តុបរេទីនគឺស្តុបក្នុងមងអស់ដែលស្ថិតនៅក្នុងអឺដែលមានកោសិការស់ពន្លឺកោសិការស់ពន្លឺហ្នឹងគឺជាកោសិកាដែលមាន130លានចឹងយើងងាយអស់កោសិការស់ពន្លឺហ្នឹងគឺយើងបញ្ចេញបានយើងទទួលបាន130លាននៃកោសិការស់ពន្លឺមានន័យថាកោសិកាកោក្នុងតំបន់ហ្នឹងមានចំនួនប៉ុណ្ណឹងចឹងផ្នែកយើងងាយខ្វះអេតលូត្រាអូនមើលដាក់4 5ដៃក៏នៅតែធម្មតាបាញ់7 8អើយដល់វាយរៀនវាយគ្នាដែរតាអាធ្វើស្ដាយយេឆ្លោះបានអត់ទេចង់និយាយថាឲ្យពួកម៉ាក់យើងធ្វើដៃអញ្ចឹងហើយយើងឡើងយកជង្គង់ដាក់ពីលើហើយធាក់ជើងអឺអាយលោកគ្រូបកាយធាក់ធាក់ដល់អត់ដល់គេអញ្ចឹងខ្លីធាក់ធាក់មិនដល់ហើយមានធាក់គេតែធាក់ឲ្យឡើងចង់បែកគូតអាយចាពួកម៉ាវាជាតួយអីតួយធាក់ប៉ុន្មានធាក់ត្រូវគេណាគេធាក់តាគូដែរបាយអាយអូនដែរលេងកេះដែរអត់ដែរដែរលេងដាំដូងអត់ដែរម៉េចចេះធ្វើម៉េចដាំដូងដាំដូងមានមិនកូនបាទដាំដូងមានទេមិនអានេះត្រាច់ខ្លួនទៅពងស្លាប់ក្បាលលើប៉ុន្តែយើងចង់ធ្វើក្បាលទៅក្រុមបើយើងក្បាលទៅក្រុមអត់អីទេប្រងលេងអីទេប៉ុន្តែថ្ងៃមួយលោកគ្រូដំដងទៅលេងក្បាលទៅជើងក៏ទៅប្រមងក្បាច់ទេបានចំឲ្យចំដាច់ខ្យល់ជួយមើលតែលោកទៅគាត់ឲ្យលេងផងគាត់អានោះចឹងប៉ាអ្វីដែលសំខាន់លោកគ្រូអាក្បាលមិនទៅអាជើងមិនទៅមុនបើជើងទៅមុនយើងមិនប្រងស្រួលទេជឿអត់អេអាក្បាលទៅមុនក៏ប្រងស្រួលដែរប៉ុន្តែសំខាន់អាក្បាលមិនទៅអាជើងមិនទៅវាចេញទេតាមអារម្មណ៍យ៉ាងម៉េចពិចារណាឡើងប៉ັງទីសាចង់ជើងសបាយប៉ុន្តែគ្រូមិនស្អីហ៊ានដូចគេអាយដល់ពេលហ៊ានម្ដងទៅបណ្ដោយពេលច្រើនគ្រូយកជើងទៅមុនស្រួលអត់ទៅអូយប្លូមបាត់ច្បាស់មុនហ្នឹងតែលឹកប៉ះឡកហ៎ប៉ះឡកតែឡកគួយដាក់លុកគេវាយអឺតោះឡៃស្រួលមួយដែរមួយទឹកអត់មួយទឹកផែកទឹកអីហ្នឹងមួយហើយស្រួលមួយដែរជូននំទឹកផែកអីមួយដែរជូនអាចអត់អើយគូបែបអាឡឹងសាហាវអាណាអក្រក់បំផុតមួយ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 មិននឹងដែរមកណាពេលដែរមកកូនពេលដែរមកយើងខំមួយចុះអូម៉ាយម៉ាយពុកមួយចុះបងមកចាំក្បាលវាទៅណាអត់ជួយទេហើយអាឡឹងដេញមួយមិនក៏មិនអត់មកវាមិនរហូតមកយើងឆ្ងល់គ្រូឆ្ងល់មែនទេបាទមកគ្នាគ្រូវាអញហ្នឹងបាយអើយហើយជាអូនពេលយើងខំផ្លុំឈិតមែនទេតើបងយើងហើយមកចូលក្រុមមកចង់ក្បាលមកហេតុអីទេហើយបានអាហ្នឹងមិនមករកយើងរហូតណាដោយសារយើងមានសម្ពាធធំជាងវាទាញយើងមករហូតជួយយើងកើវាមិនហៅមកទឹកឡែងកើរបស់យើងហើយយើងជាភ័យមករហូតហើយបើយើងស៊ីអីលោកគ្រូទៅដល់យើងពេលចាំណាមិនចាំអីទេអាពុំអាគ្រូចាំមាត់ជួយវាទៀបវាទៀបហើយមិនដាក់មកដល់នេះចង់ទៅប៉ាំងព្រោះស្អុយហេសบายកូនសบายងាប់ហើយសบายមែនទែនហើយម៉ាច់ឯងកូនម៉ាច់មើលមុខមើលមាត់ទេពេលចេញពីទឹកភក់ហ្នឹងមកម៉ាច់មើលទេព្រោះខ្មៅភ្លេចមកហើយជីវិតគ្រូ
គួរដែរទៅខ្វែគូឯងហើយបើខ្វែគូក៏អត់មានគូដែរប៉ុន្តែវិបាយដូចគ្នាខ្វែគូអញ្ចឹងមកទឹកមានម្ដងគូគ្រូមានតែមួយខ្វែខ្វែគូ3នាក់អត់ដែរទេគ្រូជំនាញហែទឹកមើលក្បាលពោះដឹងតោះទៅទៀតសบายកូនណាអ្នកខ្សែសบายប៉ុន្តែវត្តនេះគ្មានរសជាតិហ្នឹងទេវត្តនេះលិននេះគ្មានទេហើយអីគេកពេចកពេចនេះក៏អត់ដែរបាទមែនពួកយើកូនណាអ្នកសិទ្ធិអ្នកកងកងអូប៉ាត់ណាប៉ាត់ណៃសុបាយសុបាយមែនតើប៉ុន្តែទោះមិនពួកអូនឯងគេមកលេងពីគ្រូដែរគ្រូលេងសាហាវចូលការពិភពរហូតដល់យប់មិនទាន់មកទេហងបាទមកដល់ឈឺហ្មងតាចង្ការសកាកោនដំបងអូនលុតធាតសំខាន់របស់វាមានស្នាមលឿងស្នាមលឿងនេះជាកន្លែងដែលរស់ពលុជាងគេបើស្នាមលឿងខូចយើងនឹងខ្វាក់យល់ទេហើយបើសិនជាអូនមើលទូរស័ព្ទឆានស្នាមលឿងចាប់ដើមថយម្ដងតិចម្ដងតិចជាងហើយមួយទៀតអីកាកាវិញទេព្រោះស្នាមលឿងឡើងពណ៌តែខូចខូចហើយអងងាយខូចពាក់វ៉ែនតាហើយគុននេះស្នាមពណ៌ស្នាមលឿងហ្នឹងហើយចំណុចខ្វាក់ជាចំណុចដែលសរសៃសរសៃគេសរសៃប្រសាទនិងសរសៃឈាមជាប់ទៅនឹងក្រពះភ្នែកពីរហ្នឹងបើអត់មានសរសៃឈាមសួរធ្វើឲ្យភ្នែកភ្លឺអត់បាទមានតែសរសៃប្រសាទប៉ុន្តែអត់សរសៃឈាមបានឲ្យបញ្ចូលថាទិញចាំទៅព្រោះសៃធិនសៃឈាមមានទីធ្វើអីដឹកនាំសាទិញចិនអុកសែនទៅកាន់ស្តបរ៉េរ៉េទីនឃើញហ៎ស្តបរ៉េទីនវាមានហ្នឹងហ៎អត់អត់អាស្តបកូរ៉េព្រោះបានអត់អត់បានទេបានឲ្យដឹកបញ្ជូនទៅដឹកចំណីហាទៅអូខេព្រះបានដូចជាអាល់ប៊ុលអីគេអាល់អាល់ប៊ុលមែនត្រីប្លូអ៊ីតអញ្ចឹងណាក្នុងរុក្ខជាតិនោះអាល់ប៊ុលមែនត្រីវីនមានតួនាទីបង្កើតអាហារបំរុងទៅឲ្យអំប្រយងហើយអត់ហើយបើអត់អាល់ប៊ុលមែនទៅរុក្ខជាតិនឹងរស់បានណាអត់បានទេដូចគ្នាអញ្ចឹងដែរអានេះបើសិនជាអត់មានស្តុកកូរ៉េអ៊ីទេมันអាចដឹកសារធាតុចិញ្ចឹមតាមសរសៃឈាមទៅឲ្យសរសៃប្រសាទជាប់គ្នានឹងក្រពះភ្នែកបើវាជាប់គ្នាបានវាជោគជ័យវាភ្លឺហើយប៉ុន្តែបើជាប់គ្នាបានវានឹងខ្វះបាទចំណុចខ្វះគ្មានកោសិការស់ពន្លឺទេមានតែជាប់គ្នាបានមានតែសរសៃឈាមมันអាចដឹកសារធាតុចិញ្ចឹមទៅឲ្យឡើងចំណុចខ្វះនឹងបានអញ្ចឹងវានឹងខ្វះយល់ទេអញ្ចឹងមានថាតែបើសិនជាសរសៃឈាមអត់បានដឹកអូសែនអូសៃអេថាទីចំទៅចំកន្លែងហ្នឹងបានវាខ្វាក់ឯងមានតែមើលឃើញទេហើយគ្រូក្បាលមិនអាចទៅបញ្ជាឡើយចំណុចខ្វាក់ហ្នឹងបានទេបញ្ជាឲ្យបកស្រាយមកចេញយល់អត់អញ្ចឹងគ្រូក្បាលមិនអាចបញ្ជាចំណុចខ្វាក់បានទេព្រោះឯងគ្រូក្បាលបកប្រែពន្លឺបកអីបើបកបានវាលេងខ្វាក់អញ្ចឹងអត់បើតែខ្វាក់ហ្នឹងបើមានពាក្យខ្វាក់ខ្លះគេនិយាយយើងថាយើងនិយាយពាក្យខ្វាក់គេតែនិយាយពីកែពីការតពីការដៃជើងពាក្យនេះអ្នកខ្លះពួកពីការគេបដងថាយើងនិយាយពាក្យខ្វាក់ថាយើងឆ្លើយមិនក៏ឆ្លើយអត់មិនត្រូវឆ្លើយទេពួកអីខ្វាក់មានភ្នែកយើងពីការគេចង់ឲ្យប្រើពាក្យថាភ្នែកពីការមិនត្រូវជីវវិទ្យាទៅនិយាយចឹងហើយចំណុចខ្វាក់យល់ទេអញ្ចឹងតបោះពាក្យនឹងចោលបើមិនប្រើពាក្យខ្មែរស្អីក៏ល្អដែរកូនកុំគិតអាក្រក់ភាគច្រើនកូនខ្មែរយើងចេះមិនដល់មិនបានសិក្សាបានជ្រៅជ្រះចឹងពាក្យមួយចំនួនគាត់ថាពាក្យអីក៏អាក្រក់ដែរពាក្យចឹងតើកំប្រើពាក្យហ្នឹងបំបត្តិពាក្យហ្នឹងចោលពាក្យខ្មែរអាចជាអាក្រក់ទេតើមនុស្សបាក្រក់យល់ទេមនុស្សបាក្រក់ជួនកាលមនុស្សខ្លះល្អប៉ុន្តែអាចជាប្រើពាក្យហែងអញប៉ុន្តែល្អចងប់ប៉ុន្តែមនុស្សខ្លះអូល្អជាងម៉ែអលួយប្រើពាក្យខ្ញុំបាទអកំបងចេះប៉ុន្តែអលួយក្នុងសួរថាលើពិចារណាទៅមួយណាល្អជាងមួយណាក្រក់ជាងយល់ទេចឹងពាក្យវាអត់មានអាក្រក់ទេមនុស្សបាទអាក្រក់ចាំប្រមាណណាពាក្យភាសាខ្មែរគឺល្អទាំងអស់គ្មានពួកប៉ុន្តែគាត់ថា
ប្រើតាមកលតិសៈតែប៉ុណ្្នឹងបាទប៉ុន្តែគ្មានពាក្យភាសាខ្មែរណាគាត់ចោលតែអក្សរសាស្ត្រខ្មែរប៉ុន្តែខ្លួនឯងអក្សរខ្លួនឯងហ្នឹងទៅឯងប្រើពាក្យហ្នឹងអក្សរអាមកបើយើងមិនចេះប្រើតាមកលតិសៈតែត្រូវអត់ហើយលោកគ្រូបរៀនចំណេះខ្វាក់គ្រូប្រើត្រូវរបស់គ្រូឃើញទេហើយពាក្យខ្វាក់ណាគាត់អត់ល្អល្អមែនតើគាត់យើងប្រើចំជីវវិទ្យារបស់យើងតាអញ្ចឹងកោសិការូបពលឺមានពីរបែបគឺកោសិកាកោននិងដំបងកោសិកាកោនមានណាតួនាទីរបស់វាគឺបង្កើតកំហើញសខ្មៅកំហើញសខ្មៅមានពណ៌ទេបាទហ៎ដំបងអាហ្នឹងដំបងកោសិកាកោនមានតួនាទីបង្កើតពណ៌ពណ៌មានអីមាន red អញ្ចឹងទៅមាន yellow អញ្ចឹងទៅមាន blue អញ្ចឹងមាន pink អញ្ចឹងទៅយល់ទេអានឹងហៅពណ៌តែឥឡូវអឺយើងបន្តទៀតគឺយើងចូលចំណុចបន្តគឺឲ្យគេត្រត្រជាប៉ុន្តែមុននឹងមិនចូលចំណុចបន្តគ្រូសង្ខេបឲ្យបន្តិចភ្នែកអមើលភ្នែកមានឲ្យគេកូនបាទភ្នែកនិយាយអចិន្ទនេះវាជាសរីរាង្គឲ្យគេសរីរាង្គតទួលនិយាយសាមញ្ញឲ្យយល់ស្រួលយល់ណាអេសួរចាំអូននិយាយថាសរីរាង្គទទួលទៅយើងសួរចាំហើយយើងអាចសេតតទៀតបានវិធីសាស្ត្រចាំជួនកាលយើងចាំពាក្យខ្លីៗប៉ុន្តែទៅពេលយើងសេយើងអាចសរសេរពាក្យវែងបានហើយដូចនេះចឹងកោសិកាដំបងមានតួនាទីបង្កើតបាទកំហើញសខ្មៅកោសិកាកោនមានតួនាទីបង្កើតបាទកំហើញពណ៌សួរចាំអាមួយពណ៌អាមួយសខ្មៅហើយយើងសួរចាំណាកោសិកាដំបងសខ្មៅកោសិកាកោនពណ៌យ៉ាច្រឡំបាទនេះសខ្មៅអានេះអត់សុំអានេះពណ៌អានេះសខ្មៅអូនចាំប៉ុណ្្នឹងមកបានណាមកចាំច្រើនកោសិកាដំបងសខ្មៅកោសិកាកោនពណ៌ទូទូកលើមានមានអីគេទូទូកលើមានទាំងកោនផងមានទាំងដំបងផងយល់អត់ជួយទូទូកលើបើអត់ដំបងទៅចេញរួចអត់អត់រួចទេចាំណាបាទចាំនៅក្នុង Photoshop គឺមាន color 2 color ទី1ឈ្មោះថា MCYK បាទ color នេះគឺមានទាំងអស់មួយទៀត RGB អញ្ចឹងនៅក្នុងអានេះមានសខ្មៅនេះដើម្បីបាន RGB ត្រូវមាននេះចូលរួម RGB ហ្នឹងមានថា red green blue អញ្ចឹងមកយើង design ធម្មតាគឺយកអា color នេះប៉ុន្តែបើយើង design ប្រភេទយកទៅបោះពុំផ្សាយធំធំគេយក CMYK CMYK យល់ទេតែពួកគេប្រើពាក្យ CM CMYK អានេះធំកលើធំធំយកបំពុំជាប៉ាណូបើអីគេប្រើ design នេះពេលដែលអូនរៀនឆ្នាំក្រោយចូលឆ្នាំហ្នឹងគ្រូនឹងដាក់ Photoshop នៅជំនាញទី2ឲ្យអូនឯងជំនាញទី1អាចរៀនតា Word Excel ឲ្យវាស្ទាត់ទៅហើយគ្រូនឹងចូល Photoshop ជំនាញទី2ឲ្យបាទពួកអីទី12មិញទីទៅអឺឲ្យចេះអា Photoshop នេះពេលយើងទៅយើងអាច design រកស៊ីបដោះសានបានអាចទៅ design ឌីអីឲ្យក្រុមហ៊ុនតូចតាចតូចតាចស៊ីប្រាក់ខែគេហៅ part time បានដូចសម័យគ្រូអញ្ចឹងលោកគ្រូចេះហ្នឹងពេលគ្រូទៅពេញគ្រូចេះអង់គ្លេសផងគ្រូចេះកុំព្យូទ័រផងគ្រូទៅបានរយៈពេលតែជា5ខែគ្រូមានការងារធ្វើ part time តែហ្នឹងប្រាក់ខែតែ50ដុល្លារទេប៉ុន្តែ50ដុល្លារមិនធម្មតាគ្រូណាតែជួល1គីឡូសាច់សុទ្ធតែ8000ទេបាន50ដុល្លារគ្រូចាយសល់លុយទៀតក្នុង1ខែហ
ើយផ្ទះជួលគ្រូតែ 25,000 ទេនៅបឹងទពុនអញ្ចឹងឥឡូវច្រើនហើយពីមុនស៊ីតែពងទាទេទៅធ្វើការងារក៏ស៊ីពងទាដែរខំលុយដងកំពូលអញ្ចឹងសល់លុយទៀត50ដុល្លារគ្រូធ្វើការងារតែមក part time ឯងមានណាគ្រូរៀនសកល2ព្រឹកថ្ងៃយប់ពី05:00ដល់ម៉ោង8កន្លះអាហ្នឹងការងារគ្រូឯង part time អង្គុយតែ design ហ្នឹងហើយបើយើងចេះ design ហ្នឹងស្រួលហើយ Photoshop គ្រូចេះតាំងនៅឆ្នាំទី1ចូលព្រ្លៀមគ្រូចាប់ដើមរៀន Photoshop បបហើយដាក់ apply ការងារមានការងារធ្វើមកអញ្ចឹងបងអូនចេះ Photoshop ហ្នឹងហើយងាយហ្មងហើយបើអូនមានគំនិតក្នុងការច្នៃប្រឌិត creative ទៀតណាអូនបកកែហ្មងបកកែមែនតើហើយហ្នឹងហៅលុយបានច្រើនច្រើនណាអាពួក creative ហ្នឹងគឺប្រាក់ខែចូល1000យកពីអាពួកបកកើតគំនិតថ្មីថ្មីអត់ឥឡូវអូនដែរបើក Facebook អត់អាបើកមកផ្ទាំងយើងចាប់អារម្មណ៍ហ្នឹងអាហ្នឹងគេពួក creative ឃើញមានការផ្លាស់ប្ដូររហូតណាអាពួកធីម creative ហ្នឹងលុយច្រើនណាស់ពួក update គំនិតរហូតប៉ុន្តែវាពិបាកពិបាកអស់គំនិតថ្មីថ្មីអញ្ចឹងមួយខែត្រូវមានគំនិតថ្មីអូនមើល YouTube Facebook កែរហូតអញ្ចឹងពួកក្រុមគេហ្នឹងធីមគេហ្នឹងត្រូវមានគំនិតថ្មីរហូតមានគំនិតថ្មីរហូតហើយបើយកឲ្យខ្វះគំនិតថ្មីយើងរកប្រាក់ខែធម្មតាទេហើយបើពួកកូនមិនធ្វើបានលុយមិនទេពួកកូនយកតែពីគេយកមកសរសេរកូដចេញមកឯងពួក IT អញ្ចឹងពួក IT បើអូនបកកែខាង creative ទៅ creative ទៅអាហ្នឹងល្អប៉ុន្តែកូដក៏បានដែរកូដធ្វើតាមគេទេតែពួក creative design ចប់អាពួកកូនហ្នឹងយកមកសរសេរសរសេរឲ្យចេញជារូបរាងតាមគេ design ហើយគ្មានបាក់អាសូយើងមានតែគិតថ្មីណាយើងមានតែគិតរូបរាងណាព្រៀបបានគូគំនូអញ្ចឹងកូនកូនគូគំនូស្អាតចាប់អារម្មណ៍នឹងអាគ្រីអេធីវនឹងកុំព្យូទ័រនឹងដូចជាអ្នកគូគំនូអញ្ចឹងបើអូនជំនាញអាហ្នឹងអូខ្លាំងមែនតើហើយ professor ទៀតមានណាគេជួលរណាក៏បានថ្លៃដែរអូគេចង់ decor អីមួយអញ្ចឹងទៅគេជួលអញ្ចឹងទៅបាទហ្នឹងគឺដងពីកំណើតហើយបូកជាមួយការរៀនទៀតខ្លាំងមកដូច CV CV គេរៀនផ្នែកហ្នឹងនេះខាងផ្នែក decor តាអញ្ចឹងផ្នែកសារ៉េរៀងទទួលអញ្ចឹងផ្នែកមានគេកូនក្របក្របផ្នែកបាទហ្នឹងនៅតែមុខកុំព្យូទ័រកូនណាបើសិនជាយើងស្ទើផ្នែកយល់អកុំរៀនផ្នែកពីខូចផ្នែកមុខកុំព្យូទ័រស្ទើគូតមានឈឺចង្កេះញឹកកុំរៀនពួកហ្នឹងរៀនបើកើគ្រូនេះរៀនខាងផ្នែក IT វិញដាច់យុបបីយុបក៏មានដែរអុយសេកូតអុយឌីហ្សាញប៉ុន្តែអត់ចេះឈឺចេះសុទ្ធស៊ីតាមីសិនប៉ុន្តែរៀនបានរៀនចេះអុយចេះស៊ីតាមីពងទាមីពងទាឡើងខូចកាពះរហូតដល់ឥឡូវហ្នឹងប៉ុន្តែអត់ឈឺអីសិនហ្មងឆ្ងល់ក្របភ្នែកមានមិនហ្នឹងកូនបាទមានមិនស្ទាប់មានស្ទាប់ចឹងហ្នឹងស្ទាប់វាអីគេមានស្ទាប់បាទមើលក្លេរ៉ូទិកក្លេរ៉ូទិកតើឥឡូវគ្រូសួរមើលធៀបសំរោក្លេរ៉ូទិកមានអីគេមានអីមានកោរណេអាហ្នឹងធៀបសំរបស់វាសមាធិធំរបស់វាគឺកោរណេថាអត់អើមានតែប៉ុណ្្នឹងឯងកោរ៉ូអ៊ីតក៏រអ៊ីតមានអីគេកូនណាងអាចឹងនេះគ្រូចង់អាចឹងគឺកូនឯងអាចចាំបានច្រើនណារ៉េទីនចាំមើលធាតុសំខាន់របស់វាមានអីខ្លះអូនមើលអានេះទី1គឺមានតកណែកណែគឺអីគេកណែគឺជាអីគេលក្ខណៈកណែ
មានលក្ខណៈកោងភាពកោងរបស់វាពុតកម្មរស្មីពុនលឺហើយយើងធ្វើអីទៀតអត់មានអីទៀតណាភាពសពរបស់វាមានអីទៀតទេអានោះគ្រាន់តែញុំនៃនេះអាយទេតោះនេះសពរេទីនមានសរសៃឈាមអានេះមានច្រើនគេបាទសរសៃឈាមបាទជាតិអីគេជាតិពណ៌ណោតចាណោតអីគេចាមានអីទៀតអង់ស៊ីរីយ៉េច្រើនតិចអង់ស៊ីរីយ៉េមានអីទៀតប្រស្រីហើយរុនប្រស្រីហើយជាតិពណ៌ឃើញទេអូនចាំអាហ្នឹងគឺអូនចេះបានច្រើនណាស់ឃើញទេសាយភ្នែកមានទីអីដឹកនាំសាធិចិមទៅកាន់ស្តប់រេទីនគុំគុំស្តប់រេទីនជាតិពណ៌ថ្នោតចេះបង្ការការចេះត្រឡប់ពន្លឺវិញអង្ស៊ីយេបាទផ្សៃភ្នែកថានៅខាងផ្នែកមុខបាទតម្រូវបរិមាណពន្លឺដែលចាំតតតរុនប្រស័យភ្នែកនៅចំកណ្ដាលប្រស័យភ្នែកមានរុនចំហមួយគេហៅរុនប្រស័យភ្នែកបាទកាត់ចេញពីសាច់ដុំរលេងជាតិពណ៌ដល់ប្រភេទភ្នែកអីគេពោអីគេថ្នោតប្រភេទថ្នោតបៃតងថ្នោតខៀវតើខាងនេះមានអីគេមួពន្លឺអូខេមួពន្លឺហ្នឹងគឺមានអីខ្លះបាទថ្មពលឺនឹងមានកោននិងដំបងកុំមើលកោនបង្កើតពណ៌ដំបងបង្កើតសរខ្មៅស្នាមលឿងធ្វើគេស្នាមលឿងកន្លែងដែលរូបនឹងពលឺខ្លាញ់ជាងគេនៅលើស្តប់រ៉េទីនហើយជាកន្លែងដែលយើងមើលឃើញពណ៌អីទៀតស្នាមអីគេចំណុចអីគេចំណុចខ្វាក់បាទជាកន្លែងនៃសរសៃផ្សាយនឹងសរសៃឈាមជាប់គ្នាទៅនឹងក្របភ្នែកហើយមានកោសិកាធ្វើរស់នឹងពន្លឺទេហើយគ្រូក្បាលមិនអាចបញ្ជាវាបានមិនអាចបកប្រែកន្លែងនឹងបានចប់សរសៃបន្តិចមកចឹងឃើញហ្នឹងមកមួយថ្ងៃហ្នឹងចេះតែប៉ុណ្្នឹងគឺចេះប៉ុន្តែអានេះត្រូវខ្លួនឯងគ្រូសេខ្វាក់ខ្វាក់ខ្វាក់ឲ្យអូនសេខ្លួនឯងត្រូវស្រួលជាងគេគឺអាស្ទប់ទី1ហ្នឹងអាប្របាក់ជាងគេអាទី2ច្រើនជាងគេតោះទុកពេល2នាទីអង្គទៅមុខទៀតយើងចូលដល់ត្រចៀកកាន់ភ្នែកគ្រូដាក់លេខម៉ានគុនបើសមឯងកោគេធ្វើអីគេឡានច្រើនមែនបានឡានមកណាអីគេឡយប្រទេសយើងណោះ The best អេប្រទេសគេមកក៏មកទៅជារឿងប្រទេសមកគេបាទ
តោះហើយនៅអូនតែពេលយើងឲ្យសម្រាប់រੂតិចគ្រូកម្មឯកសារតែចំចូលវិញអឺបងហៀបចាប់ឯកសារអឹមចាប់ភ្នែកចាំភ្នែកគឺមានតែប៉ុណ្ណឹងភ្នែកប៉ុន្តែយើងចូលកូនសិក្សាបន្ថែមទៀតមានតែប៉ុណ្ណឹងទេច្រើនទៀតប៉ុន្តែគ្រូចង់ឲ្យអូនចាំប៉ុណ្ណឹងសិនតាមមកយើងចូលអីគេទី2ទី2ស្អីគេទី2សោតវិញ្ញាណសោតវិញ្ញាណដែលបើសិនចង់អាហារទៅមួយគៀនពេជ្រក៏បានដែរដោយសារលោកគ្រូកុំឲ្យគ្រូបើដោយសារលោកគ្រូអីគេតាន់សេហ្មងហ៎អពេកគ្រូប្រាប់ថាទោះជាអស់កម្លាំងយ៉ាងណាក៏ដោយក៏អត់ត្រូវធ្វើចឹងដែរវាអសមយើងស្អីបើហត់ឈឺដេកនៅផ្ទះ2ម៉ោង3ម៉ោងញ៉ាំឲ្យឆ្ងាញ់ឆ្ងាញ់មានកម្លាំងត្រឡប់មករៀនវិញហើយបើចប់ម៉ោងខ្លួនឯងអាចដេកនឹងបាន
អីចូលការគេខ្ជិលទៅគេដេញនៅហ្នឹងមកអនសតាវិញ្ញាណឯគេណាប់ឯគេសតាវិញ្ញាណត្រជាត្រជាមានទីធ្វើអីត្រូវប៉ុន្តែការទទួលរបស់ត្រជាមិនមែនជាសំឡេងទេសំឡេងតោះគ្រូក្បាលបកប្រែមិនទៅជាសំឡេងបើគ្រូក្បាលអត់បកប្រែទេតើជាសំឡេងទេក៏អត់ទទួលអង្គភាសាដែរក៏ទទួលក៏អត់ទទួលបានរំញោចដែរព័ត៌មានក៏អត់ទទួលដែរអូខេព័ត៌មានហ្នឹងប៉ុន្តែព័ត៌មានហ្នឹងជាស្អីហ៎បាទជារលកសោរលកសោអត់តាន់ខ្លាយទៅជាសំឡេងក៏អត់តាន់ខ្លាយទៅជារំញោចក៏អត់តាន់ខ្លាយទៅជាអង្គភាសាដែរទម្រាំបានឆ្លងកាត់ខ្លាយទៅជាសំឡេងឆ្លងកាត់ច្រើនតង់ឆ្លងកាត់ស្លឹកជាឆ្លងកាត់បំពង់សតវិញ្ញាណឆ្លងកាត់កដាសជាឆ្លងកាត់ប្រម៉ោយអឺស្តាសឆ្លងកាត់ជាកដាលឆ្លងកាត់ជាក្នុងឆ្លងកាត់បំពង់រៀងគូខ្យងហើយត្រូវការប្រើប្រាស់អ្នកដឹកនាំទៅទៀតគឺបំពង់គឺសរសៃវិសាទសតវិញ្ញាណបញ្ជូនទៅកាន់គ្រូក្បាលតម្រាំគ្រូក្បាលបកប្រែបានខ្លាយទៅជាសំឡេងបាទជួយបាទលើកអង្គភាសាលឿនងាត់នោះ120ម៉ែត្រក្នុង1វិនាទីហ្នឹងត្រូវអត់អញ្ចឹងវាមុំទៅចេញជាសំឡេងអញ្ចឹងមកយើងថាអីគ្រូនិយាយទៅលឺភ្លាមភ្លាមមិនកើតវាលឿនបកលឿនប៉ុន្តែតម្រាំលឺអាសម្លេងគ្រូនិយាយអញ្ចឹងវាប្រតិបត្តិការវាច្រើនតាំងយល់ទេអញ្ចឹងយើងរៀនអានឹងធ្វើម៉េចដឹងថាវាទៅណាទៅណាមកណាអូខេអូនឯងឃើញក្បាច់គុណទុនហ្វីអត់សម្លេងអាចសម្លាប់មនុស្សបានបំផៃក្តាក់ជាដាក់ឲ្យគេមីក្រូពូថៅដៃទុនហ្វីហ្នឹងហ្នឹងហើយដៃមើលអត់អាដាក់មីក្រូឲ្យភ្លុំវូក្បាច់គុណអីគេមហាសម្លេងដៃលឺអត់ដៃមើលអត់ឡៃសួរមួយដែរមើលនិស្សិតប្រៃសង្ខាតែតែមើលកតលទៀតអីគេនិស្សិតប្រៃសង្ខាថាងពូពូថាងពូពូគឺជាអ្នកប្រាជ្ញចិនបាទដែលកើតថ្ងៃល្អខែល្អឆ្នាំល្អបាទបានប្រពន្ធរហូតដល់12នាក់បាទប៉ុនប្រពន្ធថាងពូពូសុទ្ធតែជាអ្នកលបែងលេងលបែងហើយមានហើយប្រពន្ធអ្នក12នាក់ហ្នឹងស្អាតដូចផ្កាណាគ្រីអញ្ចឹងអូនហ្នឹងផ្កាណាគ្រីស្អាតណាប៉ុនស្អាតតែពេលយប់ឯងដែលឮបោះជំនាញអត់ជាថាម៉េចចំប៉ៃណាពេលប្រកដូចផ្កាចំប៉ាពេលថ្ងៃដូចចំប៉ៃមើលទេពេលប្រកចំប៉ៃពេលថ្ងៃចំប៉ាអាពេលប្រកដូចចំប៉ៃពេលថ្ងៃដូចចំប៉ាពេលយប់កាលណាដូចផ្កាណាគ្រីអានគឺចង់មានមេនារីអ្នកនិយាយជាបោះហ្នឹងបើគ្រូចេះនិយាយនឹងឡាយកុំឲ្យថាគ្រូឌៀលឆ្ងាយតាពេលព្រឹកដូចការចំប៉ីក្អូបឆ្ងុយចឹងហីពេលថ្ងៃដូចការចំប៉ាក៏ក្រអូបដែរពេលយប់ការណាដូចការណាគ្រីណាបងមួយថ្ងៃក្រអូប3ដងមានន័យអីក៏ហ្នឹងហ្នឹងហើយបើចម្រៀងសេរីចាស់អូនគិតយូរយល់ហីមួយថ្ងៃក្រអូប3ដងថ្ងៃក្រអូ3ដងបាទ
ជួយតែក្អូបយុបតែអីយុបមិនត្រូវដេកចាំយុបក្អូបដែរហោជួយមកក្អូបត្រូវទៅណាហ៎ស្មៃពេលយុបយើងត្រូវការដេកចាំក្អូបមួយទឹកឲ្យដេកទៅហើយបាទអូអានឹងខ្លាំងមានចង់រៀននារីចាំយុបឡើងមិនលៀបអីទាំងអស់មួយតែទឹកស្អាតជូតខ្លួនស្អាតទៅហើយហ៎យល់ទេ Skin care ជួយក្បាលណាខ្លាចតែខូចរៀងខ្លាចខូចសាច់ប៉ះដល់ណាខ្លួនឯងកំពុងតែខូចហ៎ថ្ងៃជឿជាក់ទៅលើអីគេអីគេ21ថ្ងៃស្អាត7ថ្ងៃសោះបងបាទ3ឆ្នាំក្រោយបាទមហារិទ្ធអូជឿហើយលោកនេះយល់ទេមើលក្តារខៀនអូនមើលសត្វតវិញ្ញាណនឹងប្រែថាអីគេរគូនិយាយចឹងអ្នកលក់អនឡាញគេគ្រូងប់បាទបាទតើទីកូនតោះចឹងត្រជាគ្រូនិយាយថាម៉េចលក់សោលក់សោហ៎មានគូនិយាយថាមិនខ្លះបាទល្អជាសរេរីវិញ្ញាណដែលចាប់រោគចាប់យករលកសោធួសួរថារលកសោនឹងយើងលឺនៅមិនបានលឺយើងក៏អត់ដឹងថាវាចូលមកបើមិនដឹងថាវាស្អីគេឬគូជេរគេអាពេចលឺអាពេចនៅនៅពេលរលកសោវាលឺអាពេចនៅនៅមានណាគ្រូក្បាលបកប្រែថាជាអាពេចហ្នឹងត្រូវអត់អឺគាត់ថាជាសម្បកយកព័ត៌មានទៅនឹងហើយទៅកាន់គ្រូក្បាលនឹងមិនទាន់បានបកប្រែដែរអើគូថាគូថាសេកាសេកាស្អាតចឹងហីបានទាន់អយចឹងទៅឲ្យលឺសម្លេងអ៊ុយស្អាតមែនតាបាទទៅពេលសេកាគ្រូខ្ញុំមិនមែនស្អាតធម្មជាតិទេខ្ញុំលាបសេអ៊ុយអើអូនស្គាល់អ៊ុយអើសេពីបុរាណណាអូនអ៊ុយអើអុយអើនឹងម្សៅភេសัตว์ពីមុនគេហៅអុយអើនៅភូមិគ្រូគេហៅអុយអើម្សៅភេសัตว์តាឲ្យមើលទៅជាត្រជាជាអីជាសរីរាង្គវិញ្ញាណអូនឯងជាសរីរាង្គវិញ្ញាណបានដែលចាប់យកបាទរលកសោបាទប៉ុណ្្នឹងកុំផ្សេងទៅទៀតចូលទួនទីគេផ្សេងទៀតឡើយអញ្ចឹងផ្សេងតែប៉ុណ្្នឹងចាប់ចាប់យករលកសោហ្នឹងហើយចាប់យករលកសោអឺភ្លេចសោបាទទៀតទៀតបាទអូនមើលមីក្រូស្គាល់មីក្រូអត់មីក្រូគឺធ្វើអាក្តារមូលហ្នឹងទៅអីហើយយើងមិនមែនទៅជាតិអីមានអាលឹកជាតិនេះទៅអីបាទពួកអីលឹកជាតិមានទីទួនទីប្រមូលរលកសោនៅម្ដុំហើយដូចជាអាមូលមូលកណ្ដាលហ្នឹងគឺសម្រាប់ឲ្យវាស្រួយសម្លេងពេលរលកសោចូលទៅវាបានហ្នឹងទុបឲ្យទៅជាសម្លេងល្អមូលខ្លំចេញមកតែមួយអញ្ចឹងយល់ទេអើទៅជាតិយើងដឹងថាទៅជាតិអ៊ំចាស់ណាទៅជាតិយើងមានប្រមាណទៅជាតិមានប្រមាណត្រជាចែកជាចែកជា3ផ្នែក
បាទ3ផ្នែកគឺអីគេគឺស្លឹកត្រចៀកស្លឹកត្រចៀកអូនកុំសេត្រូវមួយទីកែស្លឹករុក្ខជាតិដែរនេះស្លឹកត្រចៀកអីទៀតនេះគុំត្រចៀកអមអានេះគេហ្នឹងគេនេះរុនជៀកហ្នឹងអូខោបាត់សំទោសច្រឡំច្រឡំគំរងបាទច្រឡំផែនតោះត្រចៀកចែកចេញជា3ផ្នែកគឺត្រចៀកអីបាទត្រចៀកអីគេខាងក្រៅខាងក្រៅមានអីគេកូនត្រចៀកក្រៅជាក្រៅត្រចៀកជាអីជាកដាលហើយត្រចៀកអីគេបាទត្រចៀកក្នុងឃើញមាន3ហ្នឹងតើមាន3ហ្នឹងมันអាចឲ្យយើងលើសម្លេងបានថាសីកាមុខសីកាពោពេញដោយសារធាតុគីមីបាទត្រចៀកក្នុងតើលោកគ្រូសង្ខេបបន្តិចតោះហើយចាំយើងរៀនមួយមួយគូនិយាយខ្លីៗឲ្យសិនត្រជាអញ្ចឹងគ្រូប្រាប់ថាត្រជាត្រជាសតវិញ្ញាណហ្នឹងគឺមាន3ត្រូវអត់3ផ្នែកទី1ត្រជាអីបាទត្រជាក្រៅបាទត្រជាក្រៅអមមើលកដាខៀនត្រជាក្រៅយើងមានអីគេបាទគឺមានស្លឹកជាហ្នឹងហៅស្លឹកជាគូជាមើលស្លឹកជាក៏ហ្នឹងគេហៅស្លឹកជាឃើញហ៎បាទហ្នឹងស្លឹកត្រជាស្លឹកត្រចៀកស្លឹកជាអត់គិតមើលស្លឹកជាកាត់ចេញពីអីចាណាលោកណៃវាសាច់ជីវិតសាច់អូនណៃស្លឹកជាឈូអង្គអង្គជ្រួយអូពេលអូនញ៉ាំស្លឹកជាឈូមានអារម្មណ៍ទេមិញបាទអានឹងថាឆ្អឹងអីគេឆ្អឹងជ្រួយឆ្អឹងខ្ចីមើលឆ្អឹងជ្រួយចាស្លឹកជាកាត់ចេញពីចាំងខ្ចីអូនមើលរៀងមិនកូនមើលឃើញផ្នោតផ្នោតចឹងអត់អាផ្នោតផ្នោតហ្នឹងគេហៅរៀងឡាវរៀងដូចឡាវអាហ្នឹងគឺមានស្លឹកជាតិដល់ពេលអាប្រហោងនេះអូនទៅជាតិនេះធ្វើថាវានៅជាតិក្នុងជាតិក្រៅណូជាតិក្រៅយើងមើលឃើញហ្នឹងអីអូនមើលរុំជាតិឃើញអត់អើយបាទមើលឃើញអត់អើចឹងគេឲ្យឈ្មោះថារុំត្រជាតិឬក៏អីគេអាហ្នឹងគេប្រើពាក្យសាមញ្ញអាចទេបំពង់សតតបាទបាទចឹងមានពីរនឹងទេឃើញហ៎បាទមាន3អាឡឹងវាយើងមានកម្ដៅក្នុងហ្នឹងមានសម្ពាធកម្ដៅហ្នឹងធ្វើយើងក្ដៅហើយយើងអត់អាចេញមកវិញហ្នឹងសំណាងហើយដោយសារក្ដៅត្រជាក់យើងធាក់មកវិញហ៎ទោះអាចអង្គជ័យអានេះមិនចាំងខ្ចីចុះនេះមិនចាំងខ្ចីដូចគ្នាគេយកជាលិកាតាគេមិនតកាប់ឆ្អឹងយកមកតោះណាគេយកជាលិកានឹងយកមកដាក់តាអាណាតកាប់ឆ្អឹងតជាយកមកតោះជាលិកានឹងមានន័យថាវាបើនិយាយចំវាជាបណ្ដុំកោសិកាច្រើនយល់ទេទៀតមកតជាអីទៀតកូន Hello ជាកណ្ដាលបាទត្រជាកណ្ដាល
អានេះគឺសំខាន់អូនចាំអីគេសមាធិរបស់វាឃើញទេយល់សមាធិតិចតិចមាន3គឺជាកដាក់ក្រៅមានសមាធិ2គឺស្លឹកតិចបំពង់សត្វតវិញ្ញាណតិចបាក់រៀនជាងភ្នែកទៀតអានេះមានអីគេបន្ទាប់ពីបំពង់សត្វតវិញ្ញាណគឺតិចកដាលហើយបាទគឺក្រដាស់តិចក្រដាស់កាលណាបែកក្រដាស់ជាគឺបបាកូនណាខ້ອຍដាស់ជាគឺបាក់អាដឹងអាបាយើងធានាមកពីមុនគ្រូវិសដែរខូចជាប៉ិនលេឆ្នាំនោះអាក្រដាស់ជានោះចិត្តវិញគ្រូធ្លុះក្រដាស់ជាគ្រូវាឆោសំឡេងវាឆោរហូតដោយសារគ្រូមកវិញគ្រូឯងគ្រូគិតថាកមួននៅក្នុងជាហ្នឹងយើងមិនខ្វាចេញទេទុកចោលដល់រហូតប៉ុន្តែពេលយើងវេចាស់អាកមួននោះវាអធិៈចេញអាជាលិកាចាស់វាអធិៈចេញកាន់នៅទូទៅវាអធិៈចេញដល់ខ្លួនឯងវាអធិៈដល់ខ្លួនឯងជួនកាលយើងគ្រាន់កេះចេះវាចេញមកឯងឯងតទៅពេលយើងដល់ពេលចាស់ទៅអាក្រដាស់ជាតិហ្នឹងវាខ្សោយភាពយឺតវាព្រៀបបានកស៊ូចាស់អញ្ចឹងណាអញ្ចឹងវាអធិៈចេញពេលអធិៈចេញពេលយើងមួយទឹកចូលទៅទឹកមេរោគទៅប៉ះជាមួយអាចជាវាខ្លាយទៅជាមេរោគបង្កើតដំបៅបង្កើតខ្ទុះតែគូខ្ទុះពេញគូទៅប៉ែតតំណាងទៅប៉ែតជំនាញវាគេឲ្យប៉ះក្រដាស់តិចអស់រាប់ពាន់ដុល្លារតែឥឡូវអត់អីជាគូធម្មតាជាគ្រូគឺស្ដាប់ឮពេលស្ដាប់ឮហើយឆោហើយប៉ះពោះគ្រូក្បាលសៃសាពីគ្រូថាចិត្តឈួតប្រហែលបើវាឆោរហូតយប់ឡើងដែរលក់ឆោអញ្ចឹងលក់ឆោអញ្ចឹងវាមួម៉ៅនេះវាប៉ះពោះដល់គ្រូក្បាលបកប្រែរហូតហើយយើងដេកក៏វាឆោអញ្ចឹងគ្រូក្បាលត្រូវអត់ដេកដែរគ្រូក្បាលអត់ដេកដែរហាអារម្មណ៍ពេលហ្នឹងចង់ឈួតសៃភាសាណាខូចទៅជាគឺបញ្ហាគ្រូក្បាលហ្មងពួកគ្រូក្បាលអត់ដេកមិនបកប្រែរហូតហើយយើងមិនអស់កម្លាំងត្រង់ចឹងបន្តពីកដាជាគេឲ្យឈ្មោះថាបំពង់ឲ្យគេហៅថាបង្អួយនាមពងក្រពើបង្អួយរៀងពងក្រពើមើលឃើញទេបាទចាប់ពីតិចកដាលមកគឺយើងអាចមើលឃើញកដាតិចថ្លាថ្លាអាចមើលឃើញបានតើយើងឆ្លោះប៉ុន្តែបើបង្អួយនាមពងក្រពើមើលឡើងឃើញហើយតើយើងប្រើមីក្រូទូរលំដាប់ខ្ពស់បានមើលឃើញហើយបើក្រដាស់ជាតិយើងអាចមើលឃើញអាមើលអាទឹកថ្លាថ្លាបន្ទាប់ពីបំពង់សតតវិញ្ញាណមកគឺក្រដាស់ជាតិអីមួយទៀតគឺគេហៅថាអានេះវាចូលបប្រម៉ោយអឺស្តាស់វាអាចចូលក្នុងហ្នឹងហើយគូចាត់ទុកថាវាចូលក្នុងជាតិក្រដាស់ប្រម៉ោយអឺស្តាស់ប្រម៉ោយអឺស្តាស់នេះតួនាទីរបស់វាគឺអត់មានអីខៅពីនាំមេរោគចូលទេពួកវាតួនាទីភ្ជាប់មួយបង្កប្រម៉ោយអឺស្តាស់ជាប់ជាកដាទៅកំពង់កហើយមេរោគចូលតាមប្រម៉ោយអឺស្តាស់ហ្នឹងប៉ុន្តែមានប្រយោជន៍មួយសម្រាប់ដកដង្ហើមដែរទៅទៀតអស់ហើយអានេះមាន3ចំណុចហ្នឹងហើយសម្រាប់តបជាប់កំពង់កទៅនឹងទៅជាកដាកំពង់កយើងពេលយើងស្រូបទៅយើងមានអារម្មណ៍ថាឈឺទៅជាអីពេលដែលយើងប្រាសាយទៅហើយយើងខូចទៅជាដោយសារយើងប្រាសាយញឹកយើងអត់សឹកដេកលក់ហ្នឹងហើយគ្រូទទួលស្គាល់កាន់រៀនសកលវិទ្យាល័យគ្រូមិនសូវបានដេកទេចឹងប្រាសាយដឹងខ្លួនឈិតឆត់វាធ្វើឲ្យយើងតិចយើងមានបញ្ហាចឹងកាលណាប្រាសាយញឹកគឺបញ្ហាតិចអីចឹងមកគ្រូអត់ចង់ឲ្យប្រាសាយញឹកអ្នកនរគ្នាជាសតកកុំសឹងញ៉ាំពេលដែលមានរដូវកាលប្រាសាយដូចឥឡូវហ្នឹងឯងឃើញទេចឹងកុំញ៉ាំយ៉ាខូចក្តារតិចអ្នកនរគ្នាឆ្លងឡើងខ្ញុំអត់ឯខ្វាតិចខ្ញុំមិនក៏ឈឺមិនដោយសារខ្វាពេលខ្លះ
គឺដោយសារប្រាសាទជាចំបងមួយខែប្រាសាទជិតមួយខែឆ្នាំ410ដងក៏មានបញ្ហាជាមួយទជាដែរហើយខ្វែយើងយកតែខាងក្រៅទេហាមលូកដល់ក្នុងលូកដល់ក្នុងនឹងមានបញ្ហាហើយសួយច្រឡំដល់ក្តារតិចចិញ្ឈាមមកបណ្ដោយបាទមួយទៀតតិចអីតិចក្នុងអត់មើលតិចក្នុងតិចក្នុងគឺមានពីរបែបបំពង់ដែលដំហែរសាលំនឹងហើយនឹងសម្រាប់លឺសម្រាប់ស្ដាប់ឲ្យលឺមានពីរគឺការដាក់បំពង់បាទរៀងគូខ្យងអើមើលកែមើលរៀងគូខ្យងនេះតើសម្រាប់លឺឬក៏សម្រាប់ដំហែរសាលំនឹងអីខ្យងតើសម្រាប់លឺឬក៏សម្រាប់ឲ្យដំហែរសាលំនឹងណូអើមើលរៀងគូខ្យងមើលមិនលឺអញ្ចឹងហីលឺមិនវល់ឬគឺខ្យងឯងអញ្ចឹងពលឺសំឡេងយើងចូលលក្ខណៈវិទូវល់យ៉ាងវល់វល់ដូចខ្យងវល់ហ្នឹងវាធ្វើដំណើរដូចគ្រូតាមគ្រូខ្យងអញ្ចឹងលំនាំអញ្ចឹងរហូតមួយទៀតបំពង់ពាក់កណ្ដាលរង្វង់បិទចិត្តអត់ពាក់កណ្ដាលរង្វង់នេះมันបិទចិត្តអញ្ចឹងមានអីចូលអាហ្នឹងគេហៅអមហេតុរសាលំនឹងសួរចាំឯងកូនបំពង់រៀងពាក់កណ្ដាលរង្វង់អូនកត់អាហ្នឹងតិចមកកូនតោះពាក់កណ្ដាលរង្វង់ចឹងយើងទៅមុខទៀតអានេះគ្រូសង្ខេបឲ្យមុនសិនគូនេះគ្រូចឹងថៃខ្សាប់ខ្សាប់ព្រឹងអីអ